្នាំចម្រើនអាយុវែងអាយុវឌ្ឍនៈចាស់បុរាណលោកឲ្យយកផ្លែស្វាយទុំក្របត្របខាឬត្របខានិងវ៉ាយូទាំងអស់នោះប្រមោបញ្ចូលមកទាំងអស់បញ្ចូលគ្នាបុកឲ្យម៉ត់សូនលាជាមួយនឹងទឹកឃ្មុំមួយថ្ងៃ6-3គ្រាប់មួយព្រឹកមួយថ្ងៃមួយល្ងាចពូកែ